เลยเลยนะเลยไม่เข้มดีเลยแบบว่าเนี่ยซอสซี่ทำบดซี่เจ้ซอสรังทำบดทำบดทำบดดุยทำบดรังที่ซาลังดุยทำบดបានលោកអង្គការសាសនានេះបានយើងអាចចូលទៅណាណាណាតំបន់នេះមួយចំនួនប៉ះពាល់ទៅអាចបានចែកគ្នាតែប្រគល់ថ្មគូស៊ីម៉ង់យើងទាំងអស់នេះគឺជាកងតម្រុយកាលនោះគេណែដល់លោកសផាតលោកមកជួយរុញកិច្ចការងារទាំងអស់ហ្នឹងបានមិនប៉ុះយើងប៉ុះឈើនៅនោះប៉ុះឈើនៅនោះខាងជំនាន់មួយដំបូងចាប់ឡាវមានប៉ុះជាងអ្នកដូចគ្នាណាហើយដល់ពេលអង្គការតស៊ូមកយើងបានដល់នេះដល់ច្រកជាយើងដល់កន្លែងវិញអញ្ចឹងហើយបាទប្រគល់នេះប្រគល់នេះគឺជាប្រគល់100សម្រាប់ធ្វើផ្លូវទេអត់មានតម្រុយពាក់ព័ន្ធ100ព្រំគោលព្រំដែនទេមិនមែនទេអានោះមានកំណត់ខាច់ច្បាស់លាស់ក្រសួងសាធារណការទៅជូននឹងពីប្រទេសចុះហត្ថលេខាជាគ្នាទៅទាំងភាសាអង់គ្លេសសាខាភាសាឡាវទៅវិញទៅតាមបាទសូមសួរបងទៅចង្ការនេះបើយើងដៃយើងណាជារូបនៅលើហ្នឹងគឺនៅលើផ្លូវហ្នឹងគឺបានអនុញ្ញាតឲ្យយើងធ្វើធ្វើផ្លូវរបស់យើងចុះខាងណាខាងនេះអត់ដល់និយាយអត់ដល់និយាយទេបើចូលទៅជ្រៅ200ម៉ែត្រទៀតទៀតនេះនៅទីកន្លែងប្រគល់នេះជុំវិញប្រគល់នេះកន្លែងជានៅកំពុងស្ថិតក្នុងការចរចាវិធានកម្មការផ្ទះដែររួមខាងកណ្ដាលនៃយន្តការនេះគឺអត់ដល់និយាយដែរហ្នឹងហើយបាទប្រគល់ដែលយើងបោះហើយហ្មងអាហ្នឹងយើងនិយាយចេញហ្មងហ្នឹងហ្នឹងThank you.
ែមណាវាមានដែរវាតែអត់ពីបន្ថែមដែរប៉ុន្តែចូលចំណាំបើអានអាហ្នឹងក៏គេមកខាងវាបាទវាតែយកទៅបើសិនអាពោះលុះខាងនោះគឺបោះមកខាងវាបោះមកខាងកណ្ដាលតែបាត់ដល់ចំណាំតែបានម្នាក់ដល់ពេលខ្ញុំអត់ថតខ្លួនទេណាតែយើងអត់ដៅបើណាចូលផុតតែនេះគេអូផុតតែយើងចូលទៅណាមយ៉ាងណាចូលពីរនាក់ហ្នឹងទៅបងទៅពីរនាក់ហ្នឹងចូលទៅបាទបាទមកចាស់ទៅហងបាទគួររត់ចាំទៅបានខ្ញុំទៅតូតមកទៅទៅបានយើងអន្តោពុវិញចូលទៅតាមឡាមកទៅទៅមកខាងឡាមអាចធ្វើបានមិនអីមិនចំណាខ្លាចជួនអន្តោពុវិញឲ្យព្រះអង្គចុះផ្លូវគេនៅខាងនោះបងគ្រូអញ្ចឹងបងគ្រូអញ្ចឹងបកគោនេះគេហៅបកគោព្រំដែនហ្មងបងព្រំដែននេះដីគេហ្មងនេះអូអញ្ចឹងកណាកំពុងឈលដីគេហើយអត់ទេ
ឯងបងនោះផ្លូវឯងតតបងតំបន់នោះធម្មតាផ្លូវនោះមិនដីគេប្រគល់ព្រំដែននៅផ្លូវខាងផ្លូវអាចជាប់ជាមួយនឹងដែនទេតែដកថ្ងៃអត់មួយផុត50ម៉ែត្រសងខាងគណៈគណៈផ្លូវយើងក៏ត្រូវដកទៅខ្លួនឯង50ម៉ែត្រផ្លូវគេក៏ត្រូវដកយ៉ាងតិច50ម៉ែត្រអូវាអត់អាចជាប់ជាប់អញ្ចឹងហ្មងទេបណ្ដាបកគោនឹងយើងមើលស្រួលចំណាំតែអាចនិយាយគេគឺថាអាចអស់គេមកចំណៀងអាចយើងមកចំណៀងហើយអានឹងត្រូវដកឆ្ងាយពីបកគោនឹងអន់បំផុត50ម៉ែត្រទៅទៅផ្លូវបាតែអានឹងមិនតំបន់សទេគឺដីគេត្រឹមបកគោនឹងហ្មងបកគោនឹងវាពុះជា2យ៉ាងហ្មងអូពុះជា2ហ្នឹងគឺមកខាងនេះមកខាងនេះកុំឲ្យច្រឡំបាទទេភាគបាទអាប់ខ្លួនអានឹងបានខាងនេះក៏ផុសយើងហើយប៉ះពីតបខាងនោះផ្លូវអូឬក៏ខាងនោះព្រែកគឺណាហើយបានតំបន់ហ្នឹងគាត់ថាតំបន់សកើតអូប៉ះពីនេះមកខាងហើយយើងនេះមកខាងអានឹងមិនថាតំបន់សកើតគឺណាតែបើអាចទៅជាទីទីមកវាអត់មានតំបន់សអីទេគឺថាអាហ្នឹងហើយតំបន់សយើងឈប់តែកណ្ដាលខ្លួនអីគេអូឈៀនមិនដឹងណីវាទៅទៀតដល់យើងមកតែដាក់ខាងទៅខាងដល់ព្រំដែនអត់អាចទៅជាប់ព្រំដែនទេវាលេខដល់ទីចំពោះព្រំដែនតែតែប្រមាណបាទគុំចាស់អញ្ចឹងគុំចាស់ព្រះអង្គ50ម៉ែត្រហ្នឹងបានន័យថាជាចំណៃមួយទុកពុរីកហ្នឹងហើយបាទតែវាអាចដកឆ្ងាយជាងនេះបានតែគេមិនដកទេគេដកតែ50ម៉ែត្រហ្នឹងណាគុំណាគុំច្បាស់ហើយណាកុំបែរព្រោះច្បាស់ហើយច្បាស់ហើយទីតាំងផ្ទាល់ហើយពន្យល់បន្ថែមទៀតគឺរត់តែច្បាស់តែម្ដងវាហ្នឹងចូលដីឡាហើយថាបងផ្លែតបាទបងប្អូនអ្នកនេះឥឡូវខ្ញុំមកដល់ខ្ញុំខ្លាចជួនតោទៅលើដីឡាមកទីផប់មិនបានមើលដល់ដល់ទីបានអូយបាទចាំទៀត